ពេលលីឈ្មោះហើយធ្វើការទូបើកចិត្តគួតណាឲ្យយើងទៅបើកចិត្តគួត open mind បើកចិត្តគិតដូចយ៉ាងម៉េចថ្ងៃនេះខ្ញុំជឿថាយើងនៅក្នុងប្រទេសថៃខ្ញុំសឹងថា 80% បងប្អូនដែលមនុស្សប្រទេសថៃនេះគឺមកធ្វើការងារស៊ីប្រាក់ខែហើយក៏រកប្រាក់ចំណូលមានលំនឹងអញ្ចឹងមិនន័យថាគាត់កំពុងរលុយប៉ុន្តែឧបករណ៍រលុយខាងគាត់គឺឧបករណ៍ដែលលក់កម្លាំងដូរក្នុងពេលវេលាឲ្យខ្លាយគាត់ជាលុយគេហៅថា active income គឺជា employee គឺជាអ្នកស៊ីប្រាក់ខែឱកាសមានអត់មានឱកាសស្វាលុយឲ្យច្រើនជាងនោះអត់មានគិតមកកន្លែងនេះគិតចាំបានលុយមួយខែ4សេនមានលុយនោះនេះច្រើនណាស់មួយខែដល់4សេន 50000 គិតយកដៃលូវ៉ាបក្នុងនេះចេញមកបានតែប្រហែលមួយខែយ៉ាងច្រើនក៏ 15000 មានអត់លូកទោះឲ្យវាជាប់នោះអាទំនឹងព្រោះអីអានេះគឺការកំណត់ខិនក្រសួងឬកិច្ចការងារខិនម្ចាស់រោងចក្រថាលោកមានសិទ្ធិបានទទួលតែមួយថ្ងៃ300 បាតទូ500 បាតតែប៉ុណ្ណឹងមែនឬមែនចង់បានច្រើនកំណត់ខ្លួនឯងបានអត់ចង់បានច្រើនមានតែមួយលក់ពីរលាបន្ថែមមួយគីទៀតមែនឬមែនចង់បានលើសពី500ទូទៀត500ធ្វើការងារបាន500 បាតចំណាយកម្លាំង8ម៉ោងត្រូវបូកទូទៀត8ម៉ោងបានទៀត500 បាតអញ្ចឹងមានន័យថាយើងលក់កម្លាំងទូទៀត6ដល់10ម៉ោងសួរតាយើងធ្វើតែមួយថ្ងៃពីរថ្ងៃមួយខែពីរខែវាអាចកម្លាំងស៊ូបានអញ្ចឹងតែយើងធ្វើអញ្ចឹងរឹបឆ្នាំកម្លាំងយើងអត់ថត់ថយអត់អាចនឹងអាការៈចាប់ដើមខ្លាចជាអ្នកឈឺអត់អញ្ចឹងតែទៀត5ឆ្នាំ10ឆ្នាំដែលយើងលក់កម្លាំងខ្លាំងពេកយើងខ្លាចជាអ្នកឈឺប៉ុន្តែយើងបានលុយមកមួយថ្ងៃ1000ឧស្សាហ៍សំលុយបានលឹងមួយសេន5ឆ្នាំឈឺទូពេទ្យពេទ្យថាត្រូវចំណាយ2សេនចំណេញលឺដល់រួមមកទាំងអស់អុយនេះណាអុយពេកងាយណាស់យើងក៏មិនភ្លេចគិតដល់ចំណុចទាំងហ្នឹងណារលុយសាងជីវិតណាក៏មិនរលុយសាងតែខ្លួនណាតែនេះយើងរលុយចិញ្ចឹមខ្លួនមែនឬមែនតែអត់បានសាងគ្រួសារបានសាងជីវិតអញ្ចឹងកិច្ចការងារហ្នឹងយើងមិនអាចប្រាក់កំណត់ប្រាក់កំណត់ចំណូលខ្លួនឯងបានប៉ុន្តែ JNC ណាមិនទៅធោវិញមិនលុយនោះនេះ4សេន 50000 ដល់1ខែទូឡើងដល់1ខែហ្នឹង6លាន7សេន 50000 បាតលោកចង់បានប៉ុណ្ណាលោកចង់បាន4សេន 50000 លោកក៏លោកមកបានលោកកំណត់ខ្លួនឯងបានលោកចង់បានមួយខែ6លាន7សេនលោកក៏កំណត់ខ្លួនលោកបានទាំងអស់ព្រោះតែ JNC អោយសិទ្ធយើងយកលុយពី JNC បានកំពូលទៅដល់មួយខែ6លាន7សេនមកគោលយើងកំណត់បានលុយតែមួយខែតែប៉ុណ្ណឹងអញ្ចឹង VIP ខាងយើងនឹងកំណត់លុយដល់6លាន7សេន 50000 បាតតាមខែនេះគឺក្រុមហ៊ុន JNC ដែលកំណត់ឲ្យយើងកំណត់ទឹកលុយដោយខ្លួនយើងអញ្ចឹងមានន័យថាយើងខ្លាចជា business owner ម្ចាស់កិច្ចការងារដែលកំណត់លុយខ្លួនឯងខាងនេះយើងមិនអាចកំណត់ទឹកលុយដោយខ្លួនយើងបានព្រោះតែយើងមិនមានម្ចាស់គឺតាកែគឺអ្នកកំណត់លុយមែនអត់នេះយ៉ាងនេះដល់ពេលទៅពួកយើងវាគឺជាឱកាសរបស់បងប្អូនទាំងអស់គ្នាมันធ្វើពេលនេះមិនដឹងទៅធ្វើពេលណាអាយុយើងក៏វាកាន់តែច្រើនឡើងហើយគួនក៏កាន់តែធំអាយុក៏កាន់តែច្រើនចង់ដេញយើងចង់ចាស់សម័យយើងហើយតែมันមានពីសម័យដែលចំនួនយើងកំពុងមានអាយុជីវិតនៅនេះទៅមានចំនួនអាយុប្រហែលផងអញ្ចឹងនេះគឺជាឱកាសឲ្យមានពីក្មេងប៉ុណ្ណឹងទៅមិនទៅមានតអាយុច្រើនតិចក៏វាមិនសុបាយណាអញ្ចឹងសំខាន់ការបើកចិត្តនឹងយើងអាចយកតួបសំប្រភេទអញ្ចឹងទៅបើកចិត្តគិតថាញ៉ាំតែយើងទៅជួបឲ្យខ្លះវាល្អយ៉ាងម៉េចយើងឡងរំលឹកមើលថារយៈដែលយើងមនុស្សប្រទេសថៃនឹងមនុស្សប្រហែលខែមនុស្សប្រហែលឆ្នាំហើយយើងបាននេះខ្លះมันមានអត់ទេវាបានតែមនុស្សរស់តែថាបានឲ្យសល់មួយខែរឹបសេនរឹបលានហ្នឹងក៏មើលទូក៏វាពិបាកអញ្ចឹងថ្ងៃនេះគឺជាឱកាសបើកចិត្តគួត
bợ chất cất đôi vị trí nào bợ chất đôi thảo như dương nghe nói dương chỉ nè cửa cò dương chỉ nè để một rô đông bích đông mi nông có nôngประเทศไทยสังคมบ้านได้ยืนนองจูบใจสังคมบ้านได้ยืนนองใครชนิดเมียนปันเต้ไงนะยืนจูบเอ้ยนะจูบดมปิดเย้ยปันเต้ดมปิดนึงนะยังดึงดักกันแรงแต่ตัวโยไปยังไม่เย้ยแต่เวมตันเฉาะโยมันตันบานอะปันนั่งไงแต่คืนไงแต่ตอนนี้เราตัวโยไปบานนะจังเบิดจัดนะเบิดจัดมวยเรื่องที่เดี๋ยวย่ำจังยัยเตียนเรื่องมวยเอ้ยบางคนเนี่ยทำไมเนี่ยจังสลับคือเรื่องđể dừng ai tranh tu nghĩ đi thấy dừng bằng chủ rừng môi nước là rừng tam miền tam miền chúng một tam miền để chụp hiệp của xa kết cứ nhận cầm sập mình tiền để cỏ và chăm khu tam miền ngày mười nút tập thì thôi chẳng ca hết kết đờ cắt tiền mi phum vì là đờฉลังกัดtiền mi phumเคยมีภูมินองโกนภูมิพอเฮปรามภูมินี้ก็ภูมิเป็นเลียดใสก็เลยตัวเอิดมือเปลี่ยนตัวเอิดมือปุ๊บเคยทำมีภูมิเคยแต่ตาเมียนตัวจังเฮ้ยก็เมียนครับตัวน้ำโมปิจังกาโมละโมพอเจียเลยอย่างเงี้ยนะมีภูมิเป็นเล็กกูจังมีภูมิแต่เบ่งใส่กูไอ้มาดมดูด่าทองเยอะตัวทัวจะในมาหุบไอ้กวนบุปผลยำนะแบบโอ้กันสบายจัดเป็นเตียนตาเมียนเขาอย่างนี้บันมีภูมินี่คือจัดล้อเป็นเตียนไอ้ใส่กูมาดมดูนะvì là tầm miền đơ khăn sạch cũng núi chụp dày mà vì là chụp dày mà phúc miền này tôi nam mô bị thôi chẳng ca là đơ cắt thêm mi phùm hay mi phùm cất cái sạch cô mồ thì bằng hai như là sạch cô mồ vì là dày mà khi gặp năng hết rồi sần lần mưa ta ý sạch như là khai nhưng mà chờ đôi mưa tôi trong phèn na miềnแต่มือตัวตามสายจะเป็นด้วยจีสายจะเกยปันแต่ตามเมียนนึกเคยประตูคนนี้เลยกี่ปีเลยโอเคđể đỡ tôi cần được tuổi vậy mà nó trong dập chụp mất hiện mà nè tiệt chụp mất hiện nè xu đó tôi nam mô vị ca đau chlang cắtแต่มีภูมิไอ้ใส่กูติดลือใส่กูไอ้มือที่กี่ถังเมียนใส่นี่คือจีใส่จะเกยสดเลยเนี่ยไอ้มือไอ้ไม่เก่งแบบบ้าแม่ไม่จะโยใส่จะเกยมูไปเดิมไปเกยกี่มาโรยเพโรยตอนนี้สันเล็งอันนงสารหาสับเพโรยcái nút tại ta thì tại vì nút chữ tại chữ tinh phát đây sạch cô sạch kề tôi chụp nhẹ trong còi mình dây thì ảnh là nguồn nè giáp này cò chụp này còn miên tụi bạc mi phum bột sạch như vậy sạch kề khăn sạch kề ảnh giáp mình tênเลยเมียนโอ้ยเนติมุ้ยใส่จะเกเนติปีใส่จะเกเนติใบก็ใส่จะเกก็เลยเดินกันใส่ฉลองตัวก็เจริญนะจมยืนเกิดโมจิเนี่ยกรอบเพื่อจะประบางนี่ไม่กี่กี่ถูกบาปยืนจังไม่กี่โอ้ยใส่จะเกยืนโมเกิดบางจังเฮ้ยก็เลยบอกใส่จะเกนี่จอลูกกระนองตึกให้กระตัวเตี้ยดูมันเมียนอีกเกิดเลยแต่มงก็ได้กระบาลใส่ตัวเกิดมันก็ได้สมัยนั้นสลอมจูยูนช่างสลอมจูกรึงช่างอังช่างเลยก็นำกระสากันให้นี่ประเทศมันเนี่ยกับจะเกปีกับจะเกใบกับจะเกบูนคือกวดก็เลยท่าเวลจะเกมีอะไรจังตัวท่าใบเนี่ยท่าจะเกเรื่องนี้มันในทำไมเงี้ยนะยิงมาจูบโอกาสรอจะมากรุงเจนซีเมียนกรึกายไลเปิดอัพเมียนโรงจักรเมียนผลิตภัณฑ์เมียนหางระบบแต่ยังเคยรับโรยรับเงินเมียนเริ่มเมียนทั้งไงในยังมือกำรงเคยเนี่ยได้จุกใจเปิดเมียนสาขาหนองปฏิไทยเมียนสาขาหนองปฏิกัมเจียเมียนเนี่ยจุกใจนู่นก็หนองปฏิไทยเมียนเนี่ยจุกใจนู่นก็หนองปฏิกัมเจียปีมาแค่รับปวนดอลลาร์ตัวหลังรับเมินดอลลาร์เนี่ยแต่เรื่องตำแหน่งหนองปฏิไทยรับปวนเนี่ยปฏิกัมเจียยังรับโรยเนี่ยยังเคยจะแบบประกอบโดยนี่ขันยืงจับปะโดยคลุนยืงหมดดอลกันแรงโดยคลุนยืงปันเตปีอะไรยืงตัวปบุญลูกเอท่ากำรงเจมินอดโอ้กำรงเจมินอดปรองนะน้องเมียนตอนเนี้ยบรำให้กระหุงยืงต่างออกเมนละเมนจูมเนี่ยตีโมจูมเนี่ยตีปีจูมเนี่ยตีใบใจมันข้อขี้เนี่ยโดยตะขี้เนี่ยนั่งไงจงกระไรเนี่ยตีบุญคือยืงไงสงสัยตังเมนนะยืงก็เลยไปด้อยตัวโดยเกิดจังทั้งไงเนี่ยยืงจังเกิดตาเมียนนอด
แต่យើងមិនចង់កើតតែមានតែមួយគឺមានទំនុកចិត្តជឿជាក់ទៅក្នុងខ្លួនយើងពេលដែលយើងកើតតែម្នាក់ឯងយើងមានតែម្នាក់ឯងយើងក្រគេក៏មិនក្រជាមួយយើងទេយើងមានគេក៏មិនមានជាមួយយើងព្រោះฉะนั้นអាជីពនេះគឺអាជីពខិនយើងថ្ងៃនេះយើងមិនឃើញបន្ទួលខ្លួនយើងចេញពីប្រទេសខ្មែរមនុស្សប្រទេសថៃមានអ្នកខតយើងច្រើនអត់ទៅអើយប្រទេសថៃប៉ុន្តែយើងនៅតែមកប្រទេសថៃព្រោះយើងជឿជាក់ថាតើយើងមកប្រទេសថៃអាចមានប្រាក់ខែមានប្រាក់ថ្ងៃមានអីហើយជូនទៅដល់គ្រួសារយើងជីវភាពគ្រួសារយើងនៅរស់បានមានលំមានបាទនេះជាយើងមានទំនុកចិត្តជាមួយខ្លួនឯងអញ្ចឹងចេញទៅបើកចិត្តដោយវិធីម៉េចមួយក្រុមហ៊ុនគេស្តង់ដា2គេមានផលិតផលម៉ឺនមុខ3មានគម្រោងដែលល្អមែនទែនគម្រោងនេះគឺធ្វើងាយមែនទែនប៉ុន្តែខ្ញុំទៅតែទៅស្ដាប់មិនស្មិញតែអុយល្អបំផុតស្អែកគឺជាឱកាសសំខាន់ព្រោះអីគេថាมีប្រធានដែលអ្នកជនជាតិថៃដែលគិតបើសាខានៅប្រទេសកម្ពុជាហើយគាត់ក៏มันមានពេលមកបង្ហាញអញ្ចឹងបានរៀងរាល់ថ្ងៃទេប៉ុន្តែថ្ងៃនេះគឺជាឱកាសបាទថ្ងៃនេះគឺជាឱកាសបាទអញ្ចឹងយើងចេញទៅនិយាយរឿងនេះថាវាគឺជាឱកាសធ្វើមិនធ្វើទៅស្ដាប់សិនយើងយកមកគិតមួយថ្ងៃមួយខែ2ខែមួយឆ្នាំក៏មិនអីទេសំខាន់ពាក្យថាឱកាសនេះឲ្យគិតមកស្ដាប់សិនណាអញ្ចឹងនេះគឺវិធីសាស្ត្រណាបាទឲ្យយើងឲ្យគិតប្រមូលគិតស្ដាប់បើកចិត្តគិតណាថាវាយ៉ាងម៉េចណាអូខេពេលបើកចិត្ត